សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងៗតាមការសង្កេតគ្នានេះចំណេះជូនព័ត៌មានថ្មីក្រោមចំណាកំផ្លែងកម្មវិធីបានមើលបានសើចក្នុងសាយចំណងជើងថាអាអត់កំណើតរងការរីគុណយ៉ាងចាស់ដៃអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានផ្សាយពាក់ព័ន្ធជាមួយនឹងកំផ្លែងខ្លីដែលដឹកនាំសម្ដែងដោយលោកសុវណ្ណរីហៅលោកតាមទើដែលជាអ្នករៀបចំវិធីក្រុមកំផ្លែងរបស់ស្ថានីយ៍ទូរទស្សន៍ CTN នៅពេលថ្មីថ្មីនេះមានការរីគុណជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយនឹងបាទការលេងជាមួយនឹងនីត្រូនបាទហើយនឹងបាទនីក្រឿនដែលគេស្គាល់ថាជាតារាកំផ្លែងដ៏ល្បីនៅក្នុងដែលមានសក្តិម្នាក់បាទដើរទួជាអ្នកអង្អែលបោះអង្អែលខ្លួនបាទបុរសនៅក្នុងនោះបាទដែលយើងមើលទៅហាក់បីដូចជាបាទរឿងមួយដែលមិនសមរម្យធ្វើឲ្យប៉ះពាល់ដល់បាទគេខ្មាស់នឹងសង្គមផងដែរដែលយើងមើលទៅហាក់បីដូចជាធ្វើឲ្យមានស្ដាប់មានការត្រាត្រាបាទចំពោះមនុស្សនិងមនុស្សបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងការជួសូមមេត្តាជួយ Subscribe Like Subscribe ដោយហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel របស់បាទវីដេអូកំ pleng នៅក្នុងកម្មវិធីបាទបានមើលបានសើចរបស់ស្ថានីយ៍ទូរទស្សន៍ CTN បានរងនឹងការរិះគន់អំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ខាងចាស់ដែរក្រោយពីសាច់រឿងឃ្លីបនងជើងថាអាចកំណត់បានបង្ហាញសកម្មភាពលើក្រែដោយនិយាយអំពីបាទតាចាក់ហើយសមត្ថភាពផ្លូវភេទរបស់ប្រពន្ធបាទលួចមានបាទសហាយជាមួយនឹងអ្នកផ្សេងដែរអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនង Facebook ជាច្រើនបានលើកឡើងថាការកំ pleng នេះហាក់បីដូចជាបំពេញអប់រំបែរជាចំអេះចំអាទៅវិញបាទនេះជាការបាទត្រូវត្រូវអំពីការមើលឃើញរបស់មហាជនបាទដែលលោកបានធ្វើការរីកគុណជាបន្តបន្ទាប់ជាពិសេសនៅក្នុងបាទរឿងនេះតែម្ដងបន្ទាប់ពីមានការរីកគុណផងដែរបាទនៅពេលនេះយើងមិនបានមានការឆ្លើយតបណាមួយអំពីអ្នកដឹកនាំរឿងនេះមួយក៏សម័យខ្លួនពាក់ព័ន្ធនៅក្នុងរឿងអត់ដំណើរនេះឡើយប៉ុន្តែមហាជនលោកនៅតែចង់បាទធ្វើឲ្យមានការកែប្រែឡើងវិញបាទបន្ទាប់ពីនេះអាយុទៅថាបីដូចជាគួរឲ្យមានការស្ដាប់ស្រាជាពិសេសបាទចំពោះមនុស្សចាស់តែម្ដងដែលគាត់បាទគ្រប់អាយុត្រូវទៅវត្តទៅវត្តតែបែរជាតាមមកធ្វើបែបនេះគឺជារឿងមួយដ៏មិនត្រឹមត្រូវនិងមិនសមរម្យក្នុងសង្គមកម្ពុជាឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទគុណនិងសូមគោរពលា